ប្រសិនកំពុងតែ5ថ្ងៃឯងអញ្ចឹងបងថែខ្លួនផងណាហើយម្ហូបបន្លែនេះអូនរៀបចំជូនអស់ហើយមានទាំងសាច់មានទាំងត្រីមានទាំងបន្លែមានទាំងមីអូនទុកនៅក្នុងទូទឹកកកបើបងចង់ញ៉ាំបងយកញ៉ាំទៅបាទបងដឹងហើយប្រពន្ធសម្លាញ់តែខេណាតាអូតែអូនណាមិនទុកចិត្តរឿងមួយបារម្ភរឿងអីទៀតទេអូនឥឡូវនេះអូនអត់នៅផ្ទះហើយបងក៏ឈប់សម្រាកទៀតអូនខ្លាចតែមិត្តភក្តិរបស់បងនេះមកប្រមូលបងដើរលេងហើយមានស្រីទេអូនប្តីនឹងទៅធ្វើអញ្ចឹងឥឡូវស្គាល់ចិត្តបងឲ្យតាណោះតែអូនមិនទុកចិត្តអូខេឥឡូវអញ្ចឹងគប់គិតចានអីណាបងសន្យាប្រហែលថ្ងៃនេះបងមិនទិញក្រៅផ្ទះទេប៉ុណ្ណឹងទុកចិត្តនៅម៉ែណោះអរគុណដែលសម្លាញ់អញ្ចឹងណាអូនចាក់សោនៅខាងក្រៅព្រោះអីនេះបងមិនចេញទៅណាដដែលនឹងបាយបាយហានីបាយបាយដូចជានឹងផង